Mạ hai cho men tê. Mình hai anh ai dương hai nè ná. Mơ bọt miền nấy. Pra lôi pram mơn. Chul sa tẹp bụ sầm ram. Thưa sẽ bỏ anh. Cho mà xịt chẳng ní. Nè má. Khiêm ai bỏ sai ban. Cứ thà khiêm. Dương thằng prap anh hai thả dương mình chẳng đăng chùm hiến. Dương chẳng khai là tập hợp bình nó. Dương bà đại anh tăng bị tôi đỏ thông. Thưa ca thông trời pra lụy đông. Cặp kênh tịnh tôi chăm bách cặp thử sấy. Đó khai chỉ rừng rai làng máu. Mà nếu mai xuất đôi chị anh. Mình đừng ai thưa ca nghe thông bán sầm rạch tới. Xông tôn nè má. Mạ này dây trâu. Sầm rạch thả dương mình chẳng ở rừng ní ba bọt đã kê cho một cầm hồn dương. Anh dùl tí. Khiêm dùl hay má. Khiêm nên chạp clear rừng ní. Ai bán là ọp bóng phôn. Bảo ọp cái ca hai khiêm lia tới sân hai. Nè Niên Thùng. Anhធ្វើការយ៉ាងម៉េចក្រែងប្រាប់ថាលុយ5លានអាចចាត់ការបានមុននេះម៉ាក់សួរខ្ញុំថាហេតុអីប្រើលុយ50000ជួលពួកសម្រាមធ្វើការលុយនៅសល់បាត់ទៅណាកាប់ទុកខ្លួនឯងហ៎ការងារលើកនេះផ្លត់ស្នៀតពិតមែនជនល្មើសត្រូវប៉ូលីសចាប់ទៅហើយតែក៏គ្មានប្រយោជន៍ដែរព្រោះឆ្លងកាត់មនុស្សច្រើនអ្នកខ្ញុំធានាថាមិនស្រាវជ្រាវដល់យើងនោះទេធានាយកស្អីមកធានាម៉ាក់ធ្លាប់បដៅខ្ញុំមិនថាធ្វើអីត្រូវតែបាន 100% ទៅសប្បាយចិត្តខ្ញុំយល់ហើយដល់នាងធំខ្ញុំត្រូវតែកម្ចាត់មេបញ្ហានៅមន្ទីរពេទ្យចោលខ្ញុំដឹងហើយថាត្រូវធ្វើយ៉ាងម៉េចម៉ែកងចេញទឹកមុខអាក្រក់មើលណាក្រែងចាប់ចិត្តល្មើបានហាញ់តែគ្រាន់តែជាកូនអុកមួយមេតបមិនទាន់បង្ហាញខ្លួនសើបក្តីត្រូវធ្វើតាមដំណើរកុំ stress អីតែរឿងក្តីនេះប្រហែលជាមិនស្រួលធម្មតាបើមានតម្រុយនោះយើងនឹងរកទិសដៅបានយ៉ាងឆាប់លើកនេះចាប់ជនល្មើសបានពិតមែនតែស៊ើបមិនបានអ្វីទាល់តែសោះគេចេះបញ្ជាតម្រុយដើម្បីកិច្ចពីការត្រួតពិនិត្យបានន័យថាម្នាក់នេះមិនមែនឃាតករជំនាញពិតមែនតែក៏ចេះរៀបផែនការតែដែលដឹងម្យ៉ាងគត់នៅពេលនេះគឺមុខសញ្ញាគេមិនមែនខាងពីឈីតាមចម្លើយរបស់លីឈីគេទៅហាមជនល្មើសហើយមើលតាមកាមេរ៉ាយើងក៏ដឹងថាការពិតគឺមុខសញ្ញាពេលនោះគឺណាមានម្ដងនោះណាដើរតាមផ្លូវវិសនឹងត្រូវបង្អួយធ្លាក់ស្លាប់ខ្ញុំក៏បានពិនិត្យបង្អួយអាគារដូចជាគ្មានបញ្ហាអីទេលោកចង់ប្រាប់ថាមានមនុស្សចេតនាទម្លាក់ដាក់ណាណាខ្ញុំមិនហ៊ានប្រាប់គេទេខ្លាចធ្វើឲ្យគេភ័យខ្ញុំធ្លាប់អានលទ្ធផលព្យាបាលករណីនោះកូនភ្លើងគ្រីស្តាល់មិនបានធ្លាក់ចំពីលើក្បាលថាំងពីឈីតែក៏ធ្វើឲ្យបាត់បង់ជីវិតបានបើត្រូវចាំមានឱកាសធ្វើឲ្យកូនស្លាប់ភ្លាមដូច្នេះអ្នកដែលរៀបការទាំងអស់នេះពិតជាប្រៃផ្សៃណាស់ទើបខ្ញុំចង់ចាប់គេឲ្យបានឆាប់បំផុតតែក្រុមហ៊ុនផ្សាយពាណិជ្ជកម្មឈឺគួឈៀងជាមួយណាគ្មានអ្វីតបជាប់ឡើយចង់ដឹងមុខអ្នកបញ្ជាមិនមែនជារឿងងាយទេឈិនមេស៊ឺជាវិស្វករក្រុមថនខ្ញុំត្រួតពិនិត្យប្រវត្តិហើយមួយខែមុននឹងការទៅហេតុទៅលេងម៉ាឡេស៊ីម្ដងខ្ញុំទៅកន្លែងថតមិនបានឃើញស្រីម្នាក់នេះ Jackson អ៊ីលូស៊ីនកន្លះឆ្នាំមុនដូរពីសិង្ហបុរីមកធ្វើការនៅហុងកុងតាមដែលត្រួតពិនិត្យក្រុមហ៊ុនដែលគេធ្វើការនៅសិង្ហបុរីមានថៅកែជាជនជាតិម៉ាឡេស៊ីពីថាម៉ាឡេស៊ីបង្ហាញក្នុងក្តីនេះច្រើនដងមកហើយជប់សិនក្លិនហ្គាសអ៊ីលូស៊ីនប៉ូលីសអ៊ីលូស៊ីនប៉ូលីសបើកទ្វារទំលាយចូលទៅអាឆាំងបិទហ្គាសទៅខ្ញុំទៅបើកងួចMichael បោកខាងនេះ
ស្លាប់បាត់ហើយ Vino បានមីថុល Michael ខ្សែហ្គាសត្រូវបានកាត់ហើយរកឃើញកន្ត្រៃនេះ លោកនាយីលទ្ធផលប្រៀបធៀបកយ៉ាងដៃលើកន្ត្រៃនិង10ថ្នាំដែលឃើញនៅកន្លែងកើតហេតុ កញ្ញាយដៃនៅស្លាប់ទាំងអស់ឱកាសសម្រាប់ខ្លួនខ្ពស់ណាស់ ប្រាប់មេកងជីងរួចហើយ អរគុណ ខ្ញុំទុកជូននៅលើតុ យ៉ាងម៉េចហើយជាលទ្ធផលប្រៀបធៀបកយ៉ាងដៃនៅរោងឈើមែន មែនហើយជាផ្ញើលទ្ធផលមកឲ្យមើលបញ្ជាក់ឲ្យថាកញ្ចៅដៃដែលរកឃើញនៅក្នុងរោងឈើជារបស់ Ilusin បានន័យថា Ilusin ជាអ្នកចូលទៅក្នុងរោងឈើហើយដំឡើងកលឹះ បានន័យថាអ្នកធ្វើគឺ Ilusin តែយើងត្រួតពិនិត្យហើយ Ilusin ជាមួយជនល្មើសនឹងណាណាមិនពាក់ព័ន្ធគ្នាឡើយ បានន័យថាគឺជាការជួលសម្លាប់ រឿងនេះពិបាកហើយដឹងទេតាំងពីខ្ញុំចូលធ្វើប៉ូលីសរឿងក្តីជួលសម្រាប់ពិបាកស៊ើបជាងគេតើតែជនល្មើសព្រមសារភាពថាអ្នកណាជួលប៉ុន្តែពេលនេះជនល្មើសក៏ស្លាប់បាត់ហើយ រឿងក្តីជួលសម្លាប់លើកនេះមិនមែនរឿងក្តីធម្មតាទេព្រោះឈីវគូឈៀងធ្លាប់ប្រាប់ថាគេស៊ីឈ្នួលធ្វើការពិតមែនតែអ្នកណាជាអ្នកតាក់ទងមកគេក៏មិនដឹងនោះទេបានន័យថាឈ្មួញកណ្ដាលមិនមែនមានតែម្នាក់ការស៊ើបអង្កេតពិបាកមែនទែន ខ្ញុំចាំបានឈៀវគូឈៀងធ្លាប់ប្រាប់ថាអ្នកដែលពាក់ព័ន្ធជាមួយក្តីអ្នកខ្លះឈប់នៅហុងកុងហើយធ្វើឲ្យត្រួតពិនិត្យកាន់តែពិបាក ហេតុនេះយើងចាប់ផ្ដើមពីនេះ អ្នកស្លាប់អ៊ីលូស៊ីនអាយុ35ឆ្នាំភេទប្រុសប៉ូលីសរាយការណ៍ថាខាងលើសន្និដ្ឋានថាអ្នកស្លាប់កាត់ខ្សែហ្គាសហើយលេបថ្នាំងងុយគេងសម្រាប់ខ្លួន លលានឲ្យស្អាតពេលនេះពិនិត្យផ្នែកខាងក្រៅរបស់សពផ្នែកខាងក្រៅគ្មានរបួសគ្មានស្លាកស្នាមការតស៊ូដងខ្លួនអ្នកស្លាប់មានឡើងភ្នោកពណ៌ស៊ីចម្ពូក្រហមដូចគ្នានឹងមូលហេតុការស្លាប់ពលកាបូនដៃអុកសាយដោយប៉ូលីសរាយការណ៍តែមានចំណុចគួរឲ្យសង្ស័យខ្ញុំគិតថាដងខ្លួនសាក់សពស្អាតជ្រុលពេកមើលទៅដូចមុននឹងគេស្លាប់គេបានកក់សក់ងូតទឹកកាត់កញ្ចក់ដូចមានចេតនាបំផ្លាញស្លាកស្នាមដែលធ្លាប់ប៉ះមនុស្ស ចាប់ការកត់ត្រាទិន្នន័យ លោកមេកងខ្ញុំឆែកកាមេរ៉ាបរិវេណផ្ទះរបស់ Ilusin គេជាអ្នកទិញកន្ត្រៃនិងថ្នាំងុយគេងខ្លួនឯង អញ្ចឹងដូចជារបាយការណ៍កសោវិច័យនិងពិនិត្យផតតាំងចាប់តាំងពីផ្ដើមស៊ើបរឿងក្តីនេះដូចជាមានអ្វីមួយយ៉ាងមកបាំង ខ្ញុំស៊ើបដឹងមកទៀតថាអ្នកស្លាប់ធ្លាប់ផ្ញើលុយចូលធនាគារ3សែនក្រោយមកបានវេលុយនេះនិងលុយក្នុងបញ្ជីទាំងអស់ទៅក្នុងកុងបញ្ជីប្រពន្ធគេ តាក់ទងប្រពន្ធគេបានហើយនៅ ខ្ញុំមកវិញហើយតាមពិតប្រពន្ធ Ilusin ដូរប្រទេសទៅនៅកាណាដាកន្លះខែមុនគេសម្លាប់ខ្លួន បាននេះថៃលូស៊ីនបានផ្ញើលុយឲ្យគ្រូសាចាត់ចែងប្រពន្ធកូនរួចរាល់ហើយទើបសម្លាប់ខ្លួន មើលមកក៏ដឹងថាស្មុគស្មាញនឹងការងារហើយ ខ្ញុំឲ្យបងឆាំងទៅឆែកមើលនៅធនាគារមើលថាអ្នកណាជាអ្នកផ្ញើលុយ3សែនចូលកុងរបស់គេចុងក្រោយក៏ដឹងថាគឺជាអ្នកផ្ញើខ្លួនឯង វ៉ាហូលេងយកលុយសិតតែផ្ញើអី មនុស្សក្រុមនេះធ្វើការមកចត់ណាស់ខាងពួកឯងបានតម្រុយថ្មីទេ លើដងខ្លួនគឺគ្មានរបួសខ្ញុំពិនិត្យចំកញ្ចក់ហើយគ្មានស្នាមប៉ះអ្នកណាសូម្បីតែបន្តិច ខ្ញុំទៅមើលផ្ទះរបស់គេរបស់ភេកច្រើនគឺផ្ញើទៅកាណាដាអស់ទៅហើយរបស់ថ្មីមានតែកញ្ចៅដៃនៅស្លាប់ តម្រុយពីនេះគឺមានតែអ៊ីលូស៊ីនប៉ុណ្ណោះ បោះមកឲ្យខ្ញុំ ចង់ហូបអីដែរអត់ អញ្ចេះចុះចាំខ្ញុំទៅផ្ទះគេមើលឲ្យម្ដងទៀត អរគុណសម្លាញ់ ខើឡាកាត់អី ខ្ញុំខ្លាចក្មេងកិច្ចមិនផុត នាងឈួតទេហ៎និយាយរឿងអពមង្គល មិនមែនក្មេងនៅក្នុងពោះអ្នកនាងទេតែសម្ដៅលើក្មេងនៅ ICU អ្នកដែលខ្ញុំទៅមើលនៅមន្ទីរពេទ្យប្រាប់ឪពុកក្មេងថាចាប់ផ្ដើមជួយសង្គ្រោះក្មេងហើយ ពេលនេះក្មេងជាមិនហើយ មិនដឹងដូចគ្នាឪពុកគេនិយាយត្រឡប់ត្រលិនថាបេះដូងក្មេងឈប់លោតទៅហើយ
ក្មេងមិនតាន់កើតផងក៏លំបាកទៅហើយគួរឲ្យអាណិតណាស់ ឪពុកក្មេងផ្ញើសារមក ពេទ្យប្រាប់ថាជួយមិនបានជោគជ័យកន្លះម៉ោងមុនក្មេងបានឃ្លាតទៅបាត់ហើយសូមជួយប្រាប់អ្នកនាងណាផងគាត់ចិត្តល្អណាស់បារម្ភផេតធីជាមួយនឹងកូនមែនទែន យាយស៊ីងពូលោកមកល្អហើយខ្ញុំមានរឿងចង់ពិគ្រោះជាមួយ និយាយត្រង់នេះ ត្រង់នេះក៏បានងាយកាត់កាន់ខ្ញុំចង់ពិគ្រោះលោកពាក់ព័ន្ធរឿងក្តីជួលសម្លាប់បើចាប់ជនល្មើសបានហើយប៉ូលីសក៏ធ្វើប្រងើយសរុបរឿងក្តីហើយក៏ចាប់អញ្ចឹងហ៎ តាមដែលនាងនិយាយដូចជាមិនពេញចិត្តប៉ូលីសទេ ចាប់ជនល្មើសហើយតែបណ្ដោយឲ្យអ្នកជួលរួចខ្លួនមែនទេ មិនអាចទេនាងត្រូវឲ្យពេលប៉ូលីសស៊ើបអង្កេតផង ប្រធានយីខ្ញុំមិនគិតទេថាលោកធ្វើបែបនេះខ្ញុំតាំងចិត្តនិយាយតែលោកបែរជាបង្វែរ មានអ្វីដែលខ្ញុំអាចជួយនាងបានខ្លះ បើថ្ងៃនោះជនល្មើសចង់សម្លាប់ខ្ញុំពិតមែនមនុស្សទាំងផែនដីដឹងច្បាស់ថាជាអ្នកណាបញ្ជាកុំប្រាប់ណាថាលោកមិនដឹង នីតិវិទ្យាសាស្ត្រធ្វើការមិនស្មានប្រតិបត្តិទេ ក្រៅពីត្រកូលលីខ្ញុំនឹកមិនឃើញថាជាថ្វីដៃអ្នកណា គ្រូសាមិត្តប្រុសរបស់នាង មិត្តប្រុសចាស់ អូខេមិត្តប្រុសចាស់ ត្រកូលីម៉ាឡេស៊ីខ្លាចឬអត់ ខ្លាចមែនតើ លោកឈប់សិនលោកខ្ញុំនិយាយមិនតាន់ចាប់ទេ ណានាងចង់ទៅណា ទៅរកម៉ាក់លោក រកម៉ាក់ខ្ញុំធ្វើទៅ មករកធ្វើអីលោកគួរតែដឹងច្បាស់ ទូដឹងថាយ៉ាងម៉េចដែលខ្ញុំបារម្ភគឺនាងម្នាក់មក រវាងយើងមិនចាំបាច់បត់បែនកុំឲ្យខាតពេលនិយាយតាមត្រង់ខ្ញុំសួរលោកតបអូខេ នាងក៏ដឹងថាខ្ញុំសម្រេចចិត្តអត់បានសួរខ្ញុំក៏អត់ប្រយោជន៍ដែរណា ខ្ញុំមិនចង់ដឹងថាលោកសម្រេចចិត្តបានឬអត់ខ្ញុំគ្រាន់តែចង់ដឹងការពិនថ្ងៃថតពាណិជ្ជកម្មហេតុអីលោកនៅកន្លែងកើតហេតុ ខ្ញុំស្គាល់ម្ចាស់ក្រុមហ៊ុនដែលជួលនាងថតពាណិជ្ជកម្មគេប្រាប់ថានាងថតពាណិជ្ជកម្មទឹកអប់បានជាខ្ញុំទៅកន្លែងនោះ មិនសមហេតុផលលោកប្រាប់ថាមកមើលកន្លែងថតតែខ្ញុំមិនឃើញលោកមករកខ្ញុំ បាត់ទៅហេតុធុនធ្ងរដល់ថ្នាក់នឹងមានអ្នករបួសមានឡានពេទ្យចរាចរណ៍ណាស់ទើបបានជាខ្ញុំលួចតែមើលតិចទៅហើយក៏ត្រឡប់មកវិញ អូខេតាមពិតអញ្ចឹងសោះ អ្នកចង់ធ្វើ ជួយធ្វើអីឲ្យបន្តិចទៅ អ្នកនាងចាំមនុស្សច្រឡំទេដឹងខ្ញុំគឺខួរប៉ៅលើមិនមែន color ទេ ខ្ញុំដឹងថាឯងជាហួរប៉ៅលើការងារដែលខ្ញុំចង់ឲ្យឯងជួយធ្វើប្រធានយឺគេមិនជួយខ្ញុំទេ color ក៏ជួយមិនបានតែឯងកុំបារម្ភអីខ្ញុំមិនឲ្យឯងធ្វើ free ទេខ្ញុំនឹងឲ្យថ្លៃសគុណយ៉ាងខ្ពស់ធានាថាឯងនឹងពេញចិត្ត សុំទោសអ្នកនាងខ្ញុំចូលនិវត្តន៍ហើយអ្នកនាងឃើញខ្ញុំអង្គុយនៅត្រង់នេះមួយថ្ងៃខ្ញុំមិនបានធ្វើអីទេបើនិយាយតាមត្រង់ទៅខ្ញុំមិនដែលធ្វើការទេ បើអញ្ចឹងទុកថាជួយខ្ញុំមិនបាច់គិតថាធ្វើដើម្បីលុយ មិនធ្វើដើម្បីលុយធ្វើដើម្បីអ្នកនាងហ៎ មិនមែនត្រឹមតែដើម្បីខ្ញុំតែឯងធ្វើដើម្បីគុណធម៌ notebook ឯងលុយណាស់ឯងអាច hack ចូលខំអ្នកផ្សេងបានទេឲ្យអេក្រង់គេផុសអក្សរឡើងមកស្រដៀងពាក្យទឿនកុំគិតថាខ្លួនឯងមានលុយមានអំណាចហើយអាចធ្វើខុសច្បាប់បានខ្លួនខ្ញុំគិតថាដូចជាមិនសូវខុសប្រហែលទេ តាមដែលខ្ញុំស្ដាប់បញ្ជាអ្នកនាងគឺអ្នកនាងឲ្យខ្ញុំប្រើវិធីខុសច្បាប់ប្រាប់កុំឲ្យអ្នកផ្សេងធ្វើខុសច្បាប់វាស្មុគស្មាញណា ណែតាមពិតទៅខ្ញុំគ្រាន់តែចង់ផ្ញើសារសំខាន់ខ្ញុំចង់ឲ្យពួកគេដឹងថាចង់ធ្វើបាបខ្ញុំងាយស្រួលខ្ញុំសងវិញក៏មិនពិបាកបែបនេះឯង បែបនេះអូខេ
ប្រធានជើគេអីធំសម្បើម្លេះប្រធានជើយើងសិញពួរ សួស្តីនាយក សពភីញ មានរឿងក្តីមួយមេកងចេញក្រុមបក្រាពេញឲ្យខ្ញុំជួយស៊ើបបន្តទៀត រត់ជួយលោកប្រាស់ខៃខ្ពស់មានអ្វីឲ្យកូនចៅធ្វើទៅណាហើយលោកមិនខ្លាចគេត្រួតពិនិត្យកូនចៅរបស់លោកថាខ្ជិលទេ អ្នកណាតំណែងដែលនឹងធ្វើ លោកទំនេរណាទៅ អត់ទេផោះតាំងច្រើនត្រូវប្រើពេលយូរ អូឧស្សាហ៍មែនអស្ចារ្យណាស់ ប្រធានយីអេកុំចូលទៅ ខ្ញុំចាប់ផ្ដើមសង្ស័យថានាងតាមដានខ្ញុំមិនចឹងទេនាងបកស្រាយយ៉ាងម៉េចព្រោះតែពេលដែលខ្ញុំមកដល់នាងក៏មក ខ្ញុំចង់សួរថាស្អែកលោកត្រូវធ្វើការទេ ហេតុអីក៏អត់ ជួយសុំច្បាប់មួយថ្ងៃបានទេ មិនចាំបាច់ពិតមែនសុំច្បាប់រាប់ខែក៏បាន ខ្ញុំត្រូវការលោក សុំទោសផងប្រធានយីខ្ញុំដឹងថាធ្វើឲ្យលោកទើសតល់ចិនតែខ្ញុំក៏តតតម្រេះដែរព្រោះថាក្រៅពីលោកមិនដឹងថានរណាអាចជួយខ្ញុំបាន នាងឲ្យមនុស្សដែលមានកើតរោគខ្លាចសង្គមឡើងវេទិកានិយាយជាមួយអ្នកកាសែតរាប់រយហើយត្រូវនិយាយយ៉ាងច្រើនមិនត្រឹមទៅតល់ចិត្តគឺសឹងសម្លាប់គេទៅហើយ លោកចង់កិច្ចទៅផ្ទះអី មែនហើយខ្ញុំចង់កិច្ចតាំងពីយប់មិញម្លេះចង់កិច្ចគ្រប់វិនាទី ណែខ្ញុំធ្លាប់គិតចង់ឲ្យ Color និយាយតែលោកមើលរូបរាងគេចាស់មុខមាត់ Color មិនគួរឲ្យទុកចិត្តសំបីតែបន្តិចមិនដូចជាលោកម៉ាត់ចាស់មើងម៉ាត់ថែមទាំងអាចទុកចិត្តបានម្យ៉ាងទៀតលោកជាមិត្តតែម្នាក់គត់នៅហុងកុង មិត្តតែម្នាក់គត់នៅហុងកុងអូខេ យល់ហើយខ្ញុំមិនមែនមិត្តអ្នកនាង អ្នកណាថាមិនត្រឹមតែជាមិត្តទេថែមទាំងជាមិត្តរួមការងារទៀតតែយើងនៅហុងកុងខ្ញុំចាំបាច់ត្រូវទៅឲ្យគេជួយ សុំទោសផងយ៉ាងហោចណាស់ខ្ញុំសុំពាក់ម៉ាស់បើ សួស្តីដោយសារតែនាងណាមានអារម្មណ៍ថាគ្មានសុវត្ថិភាពហើយស្មានដឹងថាអ្នកវិជាជាអ្នកណាដូច្នេះទើបថ្ងៃនេះបានរៀបចំសន្និសីទកសែតមួយឡើងគោលបំណងគឺសូមឲ្យម្ខាងទៀតនឹងបញ្ចប់ទង្វើខុសច្បាប់បញ្ចប់ការធ្វើបាបដល់នាងណា ទាំងអស់គ្នាដឹងច្បាស់ថាពីអាទិត្យមុនខ្ញុំទទួលការងារផ្សាយពាណិជ្ជកម្មទឹកអំហើយពេលនោះមានអ្នកបង្ហាញម៉ូដស្រីម្នាក់ត្រូវកុំភ្លើងធ្លាក់ចំក្បាលរបួសបាត់បង់ជីវិតហើយដែលសំណាងអាក្រក់ជាងនេះអ្នកបង្ហាញម៉ូដកំពុងតែមានទម្ងន់ទារកត្រូវចិញ្ចឹមបន្តក្នុងសាកសពម្ដាយវាជារឿងដែលគួរឲ្យរន្ធត់ណាស់តែខ្ញុំសោកស្ដាយជាងអ្នកទាំងអស់គ្នាព្រោះខ្ញុំដឹងថាវាមិនមែនជាឧបទ្ទហេតុតែជាការរៀបផែនការឃាតកម្មដែលមុខសញ្ញាពិតប្រាកដនោះគឺមកលើនាងខ្ញុំ ជាការពិតណាស់ ខ្ញុំគិតទៅដែរតែអ្នកធ្វើជាក្រុមហ៊ុនធំម្យ៉ាងគត់ដែលខ្ញុំអាចនិយាយបាន បើក្រោយពីថ្ងៃនេះខ្ញុំកើតឧបទ្ទហេតុនោះ ជាស្វ័យដៃរបស់មនុស្សហើយអ្នកដែលបញ្ជាពីក្រៅ គឺនាយកក្រុមហ៊ុនដែលខ្ញុំសម្ដែង ហើយជាកំហុសខ្ញុំបើគេស្លាប់ទៅក៏គ្មានឱកាសនិយាយផ្ដេសផ្ដាស់នៅមុខអ្នកកាសែតដែរ កំហុសឯងនឹងហើយតែប្អូនប្រុសឯងខុសជាងហើយដូចមនុស្សត្រូវអំពើជាប់ស្រីម្នាក់នេះថែមទាំងធ្វើឲ្យទម្ងន់ឲ្យយើងតាមជូតសម្អាតឲ្យ អ្នកម៉ាក់ឲ្យឱកាសខ្ញុំម្ដងទៀតទៅខ្ញុំអាចចាត់ការគេបាន ឯងមិនបានលើស្រីម្នាក់នេះនិយាយទេអីនាយកក្រុមហ៊ុនធំបើធ្វើអីគេពេលនេះអ្នកកាសែតច្បាស់ជាស៊ើបដឹងថាមិត្តប្រុសគេជាប្អូនប្រុសឯងត្រូវការអីចង់ឲ្យគ្រប់គ្នាដឹងថាជាយើងអីស្រីម្នាក់នេះបង្ហាញឲ្យឃើញថាតតាំងជាមួយយើង
ក្រុមហ៊ុនដែលអ្នកនឹងនិយាយមិញនេះនៅហុងកុងឬក៏ក្រៅប្រទេស នា ទៅ យកក្រុមហ៊ុនម្នាក់នេះជាអ្នកណាជាប្រុសឬជាស្រី នាយកក្រុមហ៊ុនមានសញ្ជាតិអីដែរទៅ ជួយតបបន្តិចទៅ ជួយតាមតិចទៅ ទាំងអស់គ្នាយើងប្រឡងធ្វើសន្និសីទកសែតចង់ឲ្យម្ខាងទៀតបញ្ឈប់ក៏ធ្វើបាបណានាទៀតដោយសារច្បាប់យើងលាតត្រដាងសមាជិកម្ខាងទៀតមិនបានសូមចប់សន្និសីទកសែត អ្នកនាងធ្វើបែបនេះដើម្បីបង្កើតកសែមែនទេ មែនហើយ ហើយសូមអ្នកនាងឆ្លើយតបតិចទៅ តបតិចទៅ ចុងក្រោយនេះខ្ញុំសូមនិយាយជាមួយនាយកក្រុមហ៊ុនបន្តិចថាកុំអាងមានលុយមានអំណាចអាចធ្វើអ្វីតាមចិត្តដោយមិនខ្វល់ពីអ្នកណាភាពអាក្រក់ទាំងអស់ដែលអ្នកបង្កឡើងកម្មនឹងតាមផ្ដន្ទាអ្នកមិនខានទេ អ្នកនាងណាណាទុំតណាទៅអីជួយប្រាប់យើងតិចទៅថាស្ដាយទៅរឿងណាស្ដាយទៅរឿងណាអត់ឆ្លើយតបពួកយើងទៅអ្នកនាងណា ខ្ញុំមានរឿងចង់ប្រាប់នាង និយាយទៅ ពាក់ព័ន្ធជាមួយអ៊ីងដែលនាងណែនាំមកធ្វើការនៅ clinic ហេតុអីទៅ គេមិនសមធ្វើជាកលិនបឋាយិកាទេទី1អារម្មណ៍គេប្រែប្រួលជួបរឿងមិនពេញចិត្តតិចតួចក៏ប្រើតែអារម្មណ៍មានច្រើនដងណាស់ដែលគេជេរអ្នកជំងឺហើយនឹងសាច់ញាតិវាគឺជារឿងមួយធ្ងន់ធ្ងរខ្លាំងណាស់ តែអាអេងជាក្មេងល្អចេះស្ដាប់បង្គាប់មិនក៏ខ្លាចទៅជាអញ្ចឹងលោកយកច្រឡំទេដឹង ខ្ញុំមិនយល់ច្រឡំទេទង្វើគេប៉ះពាល់ដល់ clinic ហើយនឹងខ្លួនខ្ញុំទទួលបានទេទើបខ្ញុំត្រូវមកប្រាប់នាងដល់ខ្លួនឯងឈប់ជួលគេហើយ បើអញ្ចឹងពិតមែនខ្ញុំសុំទៅលោកជំនួសគេផង មិនពាក់ព័ន្ធជាមួយនាងទេ តែខ្ញុំសង្ឃឹមថាលោកនឹងឲ្យឱកាសគេម្ដងទៀតប៉ាគេទៅតែខូចមិនបានប្រមាណគេស្រឡាញ់ប៉ាគេណាស់ខ្ញុំថាអាចជាមូលហេតុដែលប៉ះពាល់នឹងការងារអញ្ចឹងចាចាំខ្ញុំទៅ clinic នឹងលោកទៅលេងគេនិយាយជាមួយគេបន្តិច អូខេ អរគុណហើយអេ វ៉ាងមកដល់កន្លែងកាត់ហេតុហើយ ទៅមើលទៅវ៉ាងចេញ អេដុកទ័រហ្វាន់ មានរឿងក្តីហ៎ ឃើញសាកសពនៅក្នុងច្រក អាសងមកដល់ហើយណៃ គេតែប្រាប់ថាកាត់ឧបតហេតុតិចតួចប្រហែលមកដល់យើង អ្នកស្លាប់ជានរណា ពេលនេះដឹងត្រឹមថាជាជនជាតិចិនភេទប្រុសត្រូវចាំបង្ហាញអត្តសញ្ញាណតែសភាពការស្លាប់ប្លែកណាស់ នាំខ្ញុំទៅមើលតិច អូខេ ខ្ញុំធ្វើការសិនណាលោកទៅវិញមុនចាស់ ប្រយ័ត្នខ្លួនផងណា រៀមច្បង បាដាមជួយ អរគុណមេកងជី មេកងចេញ មកដល់លឿនមែន ចែកដាន់ឆ្លងកាត់យ៉ាងម៉េចហើយ បញ្ជាក់ពីសមាជិកភាពអ្នកស្លាប់មុនលើទៅ ពិនិត្យមើលម្ដងនេះហើយគ្មានស្លាប់ស្នាមការតស៊ូត្រួតពិនិត្យសភាពសាកសពហើយគ្មានស្លាកស្នាមចាប់អស់នោះទេត្រង់នេះគឺជាកន្លែងកើតហេតុទី1តែម្ដងដុកទ័រវ៉ាន់ចាំមកផ្លែនឆ្លងដឹកគៀបថងដាក់ផតតាំង បាទ ជួយត្រសិន អូខេ មកជិលជាប់កគួរតែមកជិលដែលធ្វើឲ្យស្លាប់ត្រូវធ្វើកសោបវិច័យសិនទើបអាចអះអាងបាន សាកសពភេទប្រុសដែលឃើញនៅច្រកថ្ងៃនេះខ្ញុំឆ្ងល់ណាស់ពួកនាងយល់យ៉ាងម៉េចដែរ តាមពិតទៅច្រើនឆ្នាំមកនេះជួបសាកសពបន្តិចទេតែសាកសពដែលត្រូវមកជុលចាក់ច្រានដូចស្បែកជ្រូកនេះទើបតែឃើញជាលើកដំបូង តាមដុកទ័រហ្វាន់និយាយមកជុលជាប់កអ្នកស្លាប់ធ្វើឲ្យគេស្លាប់ពេលស្លាប់ហើយហេតុអីត្រូវប្រើមកជុលចាក់លើខ្នងអ្នកស្លាប់ជារូបឈើឆ្កាងទៀត ខ្ញុំធ្លាប់អានសភៅតុក្កតាក្នុងនោះប្រាប់ថាជនល្មើសសម្លាប់មនុស្សហើយប្រើឈាមគូរូបឈើឆ្កាងលើសាកសពជាសញ្ញាគោលបំណងគឺជំរះបាបដែលមនុស្សអាក្រក់បានសាង ឬជនល្មើសកើតរោគសរសៃប្រសាទនិងពេទ្យផ្លូវចិត្តគិតថាខ្លួនឯងនៅក្នុងសៀវភៅតុក្កតា ប៉ុន្តែមានម្យ៉ាងដែលអាចជឿជាក់បានគឺអាជីពជនល្មើសអាចពាក់ព័ន្ធនឹងវិស័យពេទ្យផ្ទាល់ឬក៏ប្រយោលហើយណាគេក៏ដឹងពីវិធីចាក់ថ្នាំ បើមិនមែនគេទៅយកមកជុលមកពីណាច្រើនយ៉ាងនេះ ឬជនល្មើសជាគិលានុបដ្ឋាយិកា ពេលនេះធ្វើកោសលវិច័យសាកសពអ្នកស្លាប់វិនលើតើ
ទាំងសរសៃឈាមធំរបស់អ្នកស្លាប់មានរបួសការឡើងដោយសាររន្ធមជុលអង្កត់ផ្ចិតមករបួសគឺ 2.2 មីលីម៉ែត្រជំវិញរបួសមានសភាពជាំអាចដោយសារសរសៃឈាមធំត្រូវចាក់ទម្លុះធ្វើឲ្យហូរឈាមខាងក្នុងច្រាត់ដល់ស្លាប់ ឈាមចេញខាងក្នុងយ៉ាងច្រើន អាចដោយសារតែពេលចាក់ធ្លុះហើយមិនបានទាញមកជើចេញមកធ្វើឲ្យឈាមក្នុងសរសៃឈាមធំហូរចេញខាងក្នុងចំនួនច្រើនលើខ្នងអ្នកស្លាប់មានរន្ធមជុល45រន្ធគោចេញជារូបឈើឆ្កាងតែជាន់ខាងក្រោមរន្ធមជុលមានសភាពជាំនិងបានន័យថារន្ធមជុលទាំងនេះកើតឡើងក្រោយពេលអ្នកស្លាប់ផុតដង្ហើមហើយជនល្មើសអាចចេះវិជ្ជាពេទ្យយ៉ាងច្បាស់ដឹងថាចាក់មួយមជុលយ៉ាងម៉េចឲ្យស្លាប់ពេលគេស្លាប់ហើយទើបយកមជុលមកចាក់លើខ្នងអ្នកស្លាប់ហេតុអីអ្នកផ្សេងបានទឹកតែយើងមិនបានមិនក៏ធ្វើជាមួយពួកយើងបែបនេះ គេប្រហែលភ្លេចយកឲ្យយើងទៅដឹងនាងចង់ផឹកទឹកឲ្យចាំខ្ញុំទៅយកមកឲ្យនាងកាត់អីមានអារម្មណ៍មិនល្អអី អត់ទេ នាងដឹងទេថាការរឿងក្តីឃាតកម្មនៅជិត clinic នាងស្គាល់អ្នកស្លាប់ឬក៏អត់ នៅសុកមិនក៏សួរបែបនេះ អ្នកស្លាប់ជាសេលលក់ថ្នាំតាក់ទងជាមួយខាង clinic ដែរខ្ញុំស្មានថានាងស្គាល់គេ ខ្ញុំស្គាល់គេប៉ុន្តែមិនចិត្តដឹង អ្នកស្រីពីចំដល់តែការពុតតែអរគ្នាគិតឲ្យល្អសិនមុននឹងសួរអ្វីដេញផ្នែកតំណែងតំណងចេញឲ្យអស់ ចាស់អ្នកម៉ែនាយកក្រុមហ៊ុនដែរអ្នកនាងណាណានិយាយជាអ្នកស្រីឬមិនមែន មិនអាចជួយតបទៅយើងទៅអីយូថតទៅ សុំថតមួយជុំក្នុងវិញទៅជុំក្នុងម្លេះ នេះ ដោយដែលយើងស្មានទុំលទ្ធផលចេញមកល្អមែនតែនមនុស្សភាគច្រើននៅខាងខ្ញុំចោតប្រកាន់ទៅខាងនោះទើបខ្ញុំគិតថាខ្ញុំធ្វើត្រូវហើយ តាមពិតខ្ញុំបារម្ភណាស់អ្នកនាងក៏ដឹងថាបណ្ដាញសង្គមវាយ៉ាងម៉េចចង់និយាយអ្វីក៏មិនបាច់ទទួលខុសត្រូវនិយាយបែបមិនបាក់ចំហទុកថាអ្នកនាងសំណាងល្អចប់ hashtag លេខ 1 ភាគច្រើនសិតតែឲ្យកម្លាំងចិត្តអ្នកនាងឲ្យស៊ូកំប្រំចោះចាញ់ ពួកគេក៏ជាមនុស្សមានបេះដូងដូចគ្នាតែដែលខ្ញុំឆ្ងល់បំផុតនោះគឺតាមពិនសឹងតែគ្មានអ្នកណាដឹងថាសេលីណាជាអ្នកបញ្ជានៅពីក្រោយសឹងតែគ្មានអ្នកណាដឹងថាជាគេ អ្នកនាងគិតថាខ្ញុំគួរបោះអាក្រាតសេលីណាដែរទេហើយជួលមនុស្សសរសេរជេរគេក្នុងបណ្ដាញសង្គម មិនបានដាច់ខាតខ្ញុំមិនចូលចិត្តអ្នកប្រើ keyboard អ្នកនាងមិនចង់ដាក់ទោសសេលីណាទេ ខ្ញុំមិនបានចង់ធ្វើអីគេដែលធ្វើសន្និសីទកាសែតក៏មិនមែនចង់ដាក់ទោសគេតែសង្ឃឹមថាគេនឹងឈប់មករវល់ជាមួយខ្ញុំនឹងកូនទៀនដើម្បីឲ្យខ្ញុំសប្បាយចិត្ត អូអ្នកនាងមិនបាច់ធ្វើទេមានអ្នកធ្វើជំនួសហើយ វ៉ាវ អ្នកណាពូកែយ៉ាងនេះប៉ុន្តែអត់ប្រយោជន៍ពេកហើយ ខ្ញុំថាខ្ញុំដឹង អ្នកណាផ្ទះគ្មាននរណានៅទេ ហួប៉ៅលើខ្ញុំឆ្ងល់ថាហេតុអីបានជាឯងគិតថាខ្លួនឯងមិនមែនមនុស្សឯងនៅផ្ទះអន្តាមិនប្រាប់ថាគ្មាននរណានៅផ្ទះ យឺសិញពួរមិនតាន់មកវិញអញ្ចេះចុះតែទៀតចាំមកល្អជាង ខ្ញុំមិនបានទេរកគេឯងហូបបាយហើយនៅ ឃ
Color មិនតាន់មកទេហ៎ចង់ឲ្យខ្ញុំចុះទៅទិញបាយប្រអប់ឲ្យហ៎ អ្នកណាថាខ្ញុំគ្រាន់តែចង់ប៉ាវបាយឯងបានមួយពេល សប្បាយចិត្តណាស់ខ្ញុំសួរបន្តិចបានទេហេតុអីក៏ចង់ប៉ាវខ្ញុំញ៉ាំបាយ ខ្ញុំថាយើងទៅហុងត្រីឆៅមឹកខ្មៅ មិនអីទេ ឯងជាអ្នកប៉ាវមឹកខ្មៅគេមែនទេ ខ្ញុំមិនយល់សម្ដីអ្នកនាងទេ មិនអីទេសម្រាប់ថាអរគុណហើយដែលជួយខ្ញុំអរគុណ ខ្ញុំថាអ្នកនាងយល់ច្រឡំមែនទែនហើយខ្ញុំមិនបានជួយអ្នកនាងគ្រាន់តែឆ្លោះឆ្លួយពេលបញ្ជាដ្រូនគ្រប់គ្រងមិនបានបាញ់ទឹកខ្មៅចំមុខមនុស្សម្នាក់ថែមទាំងចៃដន្យជាគេទៀត ខ្ញុំមិនជឿទេឯងមានចេតនាធ្វើ ខ្ញុំប្រាប់ថាមិនតែនាងប្រាប់ថាមែនខ្ញុំគ្មានអីនិយាយទេ យ៉ាងណាក៏ដោយខ្ញុំសូមប៉ាវបាយឯងមួយពេលអាហារបារាំងអូខេទេ ខ្ញុំទៅតែងខ្លួនសិន ខ្ញុំឲ្យ color ជូនពួកយើងទៅហាង លើកន្ទុយបរិយដែលយើងរកឃើញនៅកន្លែងកើតហេតុឃើញថាជា DNA វិន later គឺថាគេត្រូវសម្លាប់ក្នុងច្រកពេលជួបបរិយ ប៉ុន្តែក្នុងច្រកគ្មានកាមេរ៉ាសុវត្ថិភាពមិនដឹងថាអ្នកណាជាអ្នកចូលមកខ្លះ នៅកន្លែងកើតហេតុនិងលើខ្លួនអ្នកស្លាប់គ្មានស្លាកស្នាមការតដៃអាចទៅរួចថាជនល្មើសនិងអ្នកស្លាប់អាចស្គាល់គ្នាមិនចឹងទេជនល្មើសលួចវាយប្រហារអ្នកស្លាប់ជនល្មើសចាក់មកជុលដំបងចំអកអ្នកស្លាប់គឺធ្វើឲ្យសរសៃឈាមធំមានឈាមចេញយ៉ាងច្រើនខ្វះអុកស៊ីសែនដួលនៅលើដីហើយនៅពេលនោះជនល្មើសក៏ដោតមកជុលចាក់ថ្នាំច្រើនមកជុលលើខ្នងអ្នកស្លាប់ហើយដល់មានសភាពការស្លាប់បែបនេះ ចាក់រាប់សិបមកជុលមានន័យពិសេសអ្វីដែរអត់ ពេលនេះតបមិនទាន់បានអាចជាពិធីអ្វីមួយយ៉ាងតែមជុលទាំងនេះគឺជាមជុលធម្មតាមានលក់នៅតាមទីផ្សារលើកលែងតែមជុលនៅជាប់កមជុលចាក់ថ្នាំប្រើលេខ13ធំជាងមជុលដែលប្រើសម្រាប់បរិច្ចាគឈាមទៅទៀតម្យ៉ាងទៀតនៅលើសារ៉ាងទាំងអស់ពិនិត្យមើលឃើញ DNA អ្នកផ្សេងរួមទាំងកាយ៉ៅដៃ បាននេះថាជនល្មើសស្អប់អ្នកស្លាប់ខ្លាំងណាស់ក្រោយពីចាក់មកជុលឲ្យអ្នកស្លាប់រួចក៏ចាក់រាប់សិបមកជុលទៀតរុំសាយកំហឹង ក៏អាចទៅរួចដែរ យើងត្រួតពិនិត្យតាក់ទងអ្នកស្លាប់មុនបាត់បង់ជីវិត អ្នកស្លាប់មានមិត្តស្រីឈ្មោះជាងម៉ាន់ចិនលោតអាគារសម្រាប់ខ្លួនកាលពី1ឆ្នាំមុនតែមិនជោគជ័យខ្លាចជាមនុស្សគល់ឈើអ្នកផ្ទះគេប្រាប់ថាគេតាក់ទងគ្នា5ឆ្នាំហើយតែអ្នកស្លាប់ក្បត់ចិត្តទៅមានស្រីផ្សេងរហូតពេលជាងម៉ាន់ចិនដឹងខូចចិត្តហើយសម្លាប់ខ្លួន បានចឹងយើងចាប់ផ្ដើមស៊ើបពីគ្រូសាជិនម៉ាន់ចិនមុនចុះ ចាស់ដឹងហើយ អរគុណហើយណា មេកងជីង មានតម្រុយពីបងស្រីជិនម៉ាន់ចិនដែរអត់ ពេលកើតហេតុគេទៅមើលជាងម៉ាន់ចិននៅមន្ទីរពេទ្យមានផុសតាំងបញ្ជាអត្តសញ្ញាណពេលលើទៅស្លាប់គេភ្លាត់មាត់ថាសំមុខហើយ មិនក៏និយាយអញ្ចឹង ពេលប្អូនស្រីគេសម្លាប់ខ្លួនគេក៏គុំគួនតាមដានពីក្រោយលើទៅបានមួយរយៈដល់ដឹងថាវិនលើទៅឲ្យទៅជួបស្រីស្អាតតែងចូលទៅញ៉ាយសុំលេខទូរស័ព្ទតែពេលធុញហើយនឹងដោះដៃមិនខុសពីកាកសំណល់នោះទេ ញ៉ាយស្រីជារឿងធម្មជាតិតែសណ្ដានពិបាកកែពេលនេះគេតាមញ៉ាយណាទៀត ឲ្យខ្ញុំទៅស៊ើបទេចាក់បាន ហើយខ្ញុំមកបន្តមានអ្វីមែនទេនេះជំងឺរករឿងទៀតហើយអើខ្ញុំប្រាប់ដុកទ័រសៀនឲ្យទេ ដុកទ័រហ្វាន់មិនពាក់ព័ន្ធនឹងពួកគេទេខ្ញុំគិតថាខ្ញុំមិនសមនឹងការងារនេះទេ មិនអីទេខ្ញុំមានមិត្តបើកមណ្ឌលចាស់ជរាបើនេះមិនចង់នៅ clinic ចាំខ្ញុំណែនាំឲ្យទៅនៅទីនោះពួកគេគ្រប់គ្រងបានល្អណាស់ មិនមែនទេដុកទ័រហ្វាន់ខ្ញុំមានអារម្មណ៍ថាខ្ញុំមិនចង់ធ្វើការដែលត្រូវប្រឈមមុខនឹងមនុស្សច្រើនខ្ញុំចង់ដូរបរិយាកាសធ្វើការ
ក្មេងល្ងងខ្ញុំមានមិត្តម្នាក់ជាមនុស្សខ្លាចសង្គមដូចគ្នាតែគេហ៊ានប្រឈមមុខនឹងអាការៈរបស់គេពេលនេះធូរស្រាលច្រើនហើយនាងនៅក្មេងនៅឡើយប្រើពេលវេលាសម្រាប់ខ្លួនបន្តិចច្បាស់ជាគ្មានបញ្ហាទេតែខ្ញុំមិនចង់នៅជាមួយអ្នកណានៅម្នាក់ឯងសប្បាយចិត្តជាងអញ្ចឹងមកនិយាយរឿងការងារល្អជាងនាងទៅដើរលេងជាមួយមិត្តភក្តិសិនល្អទេរកមិត្តប្រុសម្នាក់នាំគ្នាទៅដើរលេងដើម្បីឲ្យសប្បាយចិត្តខ្ញុំគ្មានពេលទៀតទេដុកទ័រហ្វាន់ខ្ញុំគិតថាខ្ញុំស័ក្តិសមនឹងការរៀនសូត្រខ្ញុំមិនចង់ជួបមុខអ្នកណារៀនអក្សរស្រួលជាងមិនបាច់គិតអ្វីច្រើនឲ្យពេលខ្លួនឯងបន្តិចគិតឲ្យល្អគិតឲ្យច្បាស់បន្ទាប់ពីនេះនាងសម្រេចចិត្តបែបម៉េចខ្ញុំគាំទ្រទាំងអស់ម្យ៉ាងទៀតខ្ញុំចង់ឲ្យនាងដឹងថានាងមិនមែនខ្លួនមួយទេខ្ញុំនៅជាមួយរហូតខ្ញុំនឹងជួយមើលនាងអូខេកុំខ្លាចអីដុកទ័រហ្វាន់ឥឡូវដុកទ័រស៊ីនខ្ញុំចង់ដឹងថាអេងត្រឡប់ទៅ clinic ទេមិនទាន់ឃើញមកទេខ្ញុំចង់ទៅរកនាងដែរមុននេះខ្ញុំពិនិត្យមើលស្តុកសារ៉ាងហើយនឹងបញ្ជុលមានបញ្ហាអីខ្ញុំឃើញសារ៉ាងរាប់សិបមិនមែនជាសារ៉ាងដែលយើងធ្លាប់ប្រើទេគេលេនៅប្រធានការចាស់ទិញខុសមកទៅដឹងតាមពិតគ្មានអ្វីទេតែរឿងក្តីសែលលក់ថ្នាំដែលស្លាប់នោះនាងគិតថាខ្ញុំគួរប្តឹងប៉ូលីសទេខ្ញុំនឹងបញ្ញាប់ទៅភ្លាមលោកមិនបាច់ធ្វើអីទេខ្ញុំចាំបានថាចំនួនសារ៉ាងមានប្រើគ្រប់គ្រាន់ហេតុអីទើបមានម៉ាកថ្មីមកច្រើនជាងនេះមិនមែនជាម៉ាកដែលយើងប្រើជាប្រចាំខ្ញុំមិនដឹងនាងគឺជាអ្នកទិញមកហើយភ្លេចទៅដឹងអត់ទេរឿងក្តីឃាតកម្មក្នុងច្រកពាក់ព័ន្ធនឹងបញ្ជូលចាក់ថ្នាំចែកដុនសារ៉ាងក្នុង clinic ក៏មានបញ្ហាទៀតខ្ញុំថាយើងត្រូវត្រួតពិនិត្យឲ្យបានលម្អិតមិនអញ្ចឹងទេក៏ត្រូវប្តឹងប៉ូលីសទុកមុខឲ្យហើយអូយណាចាំមិនហេមិនអីទេកុំមករវល់នឹងខ្ញុំប្រយ័ត្នផងអេងកុំចូលមកបើហ៊ានដើរចូលមកខ្ញុំនឹងស្លាប់ឲ្យមើលស្ងប់អារម្មណ៍សិនទៅមានអ្វីប្រាប់ខ្ញុំមកខ្ញុំអាចជួយនាងបានណាដឹងទេគិតថានាងជាពេទ្យអាចជួយបានទេសូម្បីប៉ាក៏ជួយខ្ញុំមិនបានផងកុំអីកុំចូលមកនាងស្ងប់អារម្មណ៍សិនដំណោះស្រាយមានច្រើនជាងបញ្ហាតែបើនាងស្លាប់នឹងគ្មានសល់អ្វីឡើយនាងគិតថាខ្ញុំមានជំរើសច្រើនណាគ្មានទេខ្ញុំគ្មានជំរើសទេមិនថាខ្ញុំទៅទីណាមានតែមនុស្សពេបជ្រាយខ្ញុំរើសអើងខ្ញុំឈឺចាប់ណាស់តើនាងដឹងទេនាងមើលនេះទៅវាមាននៅពេញខ្លួនខ្ញុំទាំងអស់ខ្ញុំមានបញ្ហារឿងអង្គតិកោធ្វើឲ្យឡើងកន្ទួលវាកើតឡើងជាង20ឆ្នាំហើយដុកទ័រហ្វាន់នាងទាំងស្អាតហើយពូកែនាងមិនយល់ចិត្តខ្ញុំទេមកវិញសិនមកនាងមានដឹងទេរាល់លើកពេលអាកាសធាតុមានសំណើមឬក៏ក្តៅខ្លាំងខ្ញុំរមាស់ពេញខ្លួនមិនថាខ្ញុំលេបថ្នាំអ្វីលាបអ្វីក៏មិនជា
ខ្លួនឯងថាខ្ញុំមិនគួរអេះវាទេព្រោះបើខ្ញុំអេះវានឹងចេញឈាមពេលនេះមានសត្វតែដំបៅពេញខ្លួនពេលខ្ញុំងូតតឹងដូចមានមកជិលមកចាក់ខ្ញុំពេញទាំងខ្លួនមានតែមនុស្សប្រាប់ខ្ញុំថាលេបថ្នាំទៅបន្តិចវានឹងជាអ្នកខ្លះក៏ប្រាប់ថាហើយក៏ខ្វក់ណាស់មិនក៏ហូបរបស់ផ្ដេសផ្ដាសសំមកហើយដែលខ្លាចទៅជាអញ្ចឹងតែពួកគេមិនដែលយល់ទេទើបខ្ញុំសម្រេចចិត្តមិនព្រមឲ្យអ្នកណាដឹងថាខ្ញុំកើតរោគនេះតាមពិតខ្ញុំខឹងនឹងប៉ាខ្ញុំខ្លាំងណាស់ហេតុអីក៏គាត់មិនឲ្យរាងកាយដ៏ល្អមកខ្ញុំព្រោះគាត់ក៏ជាពេទ្យម្នាក់ដែរតែគាត់ព្យាបាលខ្ញុំមិនជាគាត់អាត្មានិយមមិនដែលយល់ចិត្តអ្នកណាមិនដែលគិតអ្វីដើម្បីខ្ញុំសូម្បីតែបន្តិចរហូតដល់ខ្សោយខួរក្បាលមើលថែខ្លួនឯងមិនបានហើយថែមទាំងលើសឈាមកើតរោគបេះដូងទេបំផុតគាត់ក៏យល់ថាអារម្មណ៍ឈឺចាប់រយៈពេលយូរវាយ៉ាងម៉េចបានន័យថានាងជាអ្នកសម្លាប់លោកគ្រូពិតមែន唯獨你軀殼置身原案，只是有束縛偷偷隱藏。風帶領線索在遠走，只見我與對岸招手，即使水擦肩，仍盼見你一面。身體跳動紅線四着連結跟你並肩。心意盡見，暗示浮現出